ជីបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអ្នកលក់សុំថតបង្ហាញបងបងចាប្រភេទម៉ូតូអានិចបងបងអាប់025បងបងអូហូយពិសេសតែម្ដងបងបងម៉ូតូស្អាតមែនទែនតែម្ដងបងបងចាពណ៌ក្រហមបងបងចាអូហូយបងបងដៃជើងអីម៉ាស៊ីនអីនៅមកអែមតែម្ដងបងបងជាពិសេសគឺឯកសារកាត់គ្រីអត់មានការភុយព្រួយបារម្ភទេបងបងគឺស៊ីនធានា100%ជូនតែម្ដងបងបងចាស្លាកលេខភ្នំពេញទៀតបងបងស្លាកលេខភ្នំពេញជូនទៀតបងបងអូហូយស្អាតមែនទែនតែម្ដងបងបងចង់ទិញដាច់ក៏បានវាយដូក៏បានបងរំលោះក៏បានដែរទិញដាច់វាយដូបងរំលោះទិញដាច់វាយដូបងរំលោះនៅហាងម៉ូតូពន្លឺសវណ្ណបងបងពិសេសតែម្ដងមកបងអូហូយអាប់025ចា014អាប់025អូហូយពិសេសស្អាតខ្លាំងតែម្ដងមកបងចាមាននៅហាងម៉ូតូពន្លឺសវណ្ណដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចាខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងចាបងបងមកបងបងជួយពិនិត្យផ្លាកបងបងដែលសារមានហាងគេជាប់នឹងលក់ម៉ូតូដែរខាងហាងខ្ញុំផ្លាកពលឺសវណ្ណផ្ទះមលវែងអរគុណបងជីបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអ្នកលក់សុំថតបង្ហាញបងបងចាប្រភេទម៉ូតូអានិចបងបងអាប់025បងបងអូហូយពិសេសតែម្ដងបងបងម៉ូតូស្អាតមែនទែនតែម្ដងបងបងចាពណ៌ក្រហមបងបងចាអូហូយបងបងដៃជើងអីម៉ាស៊ីនអីនៅមកអែមតែម្ដងបងបងជាពិសេសគឺឯកសារកាត់គ្រីអត់មានការភុយព្រួយបារម្ភទេបងបងគឺស៊ីនធានា100%ជូនតែម្ដងបងបងចាស្លាកលេខភ្នំពេញទៀតបងបងស្លាកលេខភ្នំពេញជូនទៀតបងបងអូហូយស្អាតមែនទែនតែម្ដងបងបងចង់ទិញដាច់ក៏បានវាយដូក៏បានបងរំលោះក៏បានដែរទិញដាច់វាយដូបងរំលោះទិញដាច់វាយដូបងរំលោះនៅហាងម៉ូតូពន្លឺសវណ្ណបងបងពិសេសតែម្ដងមកបងអូហូយអាប់025ចា014អាប់025អូហូយពិសេសស្អាតខ្លាំងតែម្ដងមកបងចាមាននៅហាងម៉ូតូពន្លឺសវណ្ណដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចាខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងចាបងបងមកបងបងជួយពិនិត្យផ្លាកបងបងដែលសារមានហាងគេជាប់នឹងលក់ម៉ូតូដែរខាងហាងខ្ញុំផ្លាកពលឺសវណ្ណផ្ទះមលវែងអរគុណបងជីបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអ្នកលក់សុំថតបង្ហាញបងបងចាប្រភេទម៉ូតូអានិចបងបងអាប់025បងបងអូហូយពិសេសតែម្ដងបងបងម៉ូតូស្អាតមែនទែនតែម្ដងបងបងចាពណ៌ក្រហមបងបងចាអូហូយបងបងដៃជើងអីម៉ាស៊ីនអីនៅមកអែមតែម្ដងបងបងជាពិសេសគឺឯកសារកាត់គ្រីអត់មានការភុយព្រួយបារម្ភទេបងបងគឺស៊ីនធានា100%ជូនតែម្ដងបងបងចាស្លាកលេខភ្នំពេញទៀតបងបងស្លាកលេខភ្នំពេញជូនទៀតបងបងអូហូយស្អាតមែនទែនតែម្ដងបងបងចង់ទិញដាច់ក៏បានវាយដូក៏បានបងរំលោះក៏បានដែរទិញដាច់វាយដូបងរំលោះទិញដាច់វាយដូបងរំលោះនៅហាងម៉ូតូពន្លឺសវណ្ណបងបងពិសេសតែម្ដងមកបងអូហូយអាប់025ចា014អាប់025អូហូយពិសេសស្អាតខ្លាំងតែម្ដងមកបងចាមាននៅហាងម៉ូតូពន្លឺសវណ្ណដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចាខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងចាបងបងមកបងបងជួយពិនិត្យផ្លាកបងបងដែលសារមានហាងគេជាប់នឹងលក់ម៉ូតូដែរខាងហាងខ្ញុំផ្លាកពលឺសវណ្ណផ្ទះមលវែងអរគុណបង។